ផ្លែព្រីនត្រាំឬក៏ផ្លែមីរ៉ាប៊ែលយើងមកត្រាំជាមួយនឹងទឹកត្រីផ្អែមជាដំបូងយើងលាងផ្លែព្រីនរបស់យើងនឹងឲ្យបានស្អាតល្អហើយទុកសម្រស់ទុកមួយឡែកសិនណាបងប្អូនបន្តមកទៀតយើងមានទឹកកន្លះកូនចានដែកតូចល្មមហើយយើងដាក់អំបិលនោះកន្លះស្លាបព្រាបាយដើម្បីពេលយើងដាក់ផ្លែព្រីនត្រាំទៅកុំឲ្យខ្មៅចាបើសិនជាបងប្អូនអត់ដាក់ក្នុងទឹកអំបិលត្រាំទេផ្លែព្រីនរបស់យើងនោះនឹងឡើងខ្មៅតែម្ដងហើយពណ៌វិញអត់ស្អាតទេបងប្អូនពេលដែលយើងដាក់ត្រាំបែបនេះគឺពណ៌ឡើងស្អាតតែម្ដងនៅស្រស់ដដែលណាចានេះគឺជាផ្លែព្រីនអត់បានត្រាំទឹកអំបិលពណ៌ឡើងខ្មៅយើងមកធ្វើការលាយទឹកត្រីស្ករវិញម្ដងខ្ញុំប្រើទឹកត្រីកន្លះកូនចានចង្កឹះជាងបងប្អូនចាស្ករសខ្ញុំដាក់1កូនចានចង្កឹះជាងដែរចាហើយបន្ទាប់មកខ្ញុំដាក់ម្ទេសខ្ញុំដាក់ស្ករច្រើនដោយសារតែផ្លែមីរ៉ាប៊ែលនេះគឺជូរបងប្អូនណាចាអញ្ចឹងហើយពេលយើងត្រាំជាមួយនឹងទឹកស្ករទៅគឺចូលជាតិគ្នាបានល្អគឺជូរផ្អែមតែម្ដងចាឥឡូវយើងធ្វើការច្របល់ឲ្យបានសព្វល្អហើយយើងគ្របទុកចំនួន1ម៉ោងទៅ1ម៉ោងកន្លះអីទៅបើបងប្អូនដាក់ក្នុងទូទឹកកកទៀតកាន់តែឆ្ងាញ់បងប្អូនណាចូលជាតិគ្នាបានល្អមែនទែននេះគឺបន្ទាប់ពី1ម៉ោងក្រោយមកបងប្អូនផ្លែមីរ៉ាប៊ែលរបស់យើងត្រាំជាមួយនឹងទឹកត្រីស្ករនេះគឺបានរួចរាល់ហើយបងប្អូនអាចភ្លក់បានទាំងអស់គ្នាចាសូមអរគុណ